សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះវិលមកជួបគ្នាទៀតហើយជាមួយឆានែលរបស់នាងខ្ញុំ My Apple Crochet Cambodia ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបចាក់កូនរ៉ូបធ្វើជាបតោងសោអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាយើងមានពណ៌បៃតងហើយនឹងពណ៌សអញ្ចឹងប្រភេទរបស់នេះខ្ញុំប្រើលេខនេះអ្នកទាំងអស់គ្នាលេខ2នេះវាមានទំហំប៉ុណ្ណឹងនេះវារៀងចាំងភ្លើងតិចអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងយើងគួចមួយមកនេះយើងគួចចាញ់ជាអញ្ចឹងរួចហើយយើងចាប់ផ្ដើមចាក់កន្ទុយកដោ15 1 2 3 4 5 6 7 8 9 10 11 12 13 14 15អញ្ចឹងយកបាន15ហើយបងប្អូនទាំងអស់គ្នាអញ្ចឹងយើងយកមកជុំអបអ្នកទាំងអស់គ្នាអ្នកយើងបានជាអញ្ចឹងហើយយើងឡើងកតុយកដៅ3 1 2 3យើងបាន3ហើយអញ្ចឹងអ្នកទាំងអស់គ្នាចាក់បកគោលបង29បកគោលបងមកbay 4 5 6 7 8 9 10អញ្ចឹងអ្នកទាំងអស់គ្នាចាក់ចូលវិញបាន29មកអញ្ចឹងយើងចាក់ចូលវិញនឹងបាន29ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាកាលា3ដែលយើងចោលហ្នឹងដែលយើងឡើង3ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាសូកយកខាងនេះមកមួយចំហៀងមកអញ្ចឹងយើងទាញភ្ជាប់មកនេះអ្នកទាំងអស់គ្នាអញ្ចឹងយើងឡើងកតុយកដោ1នេះរួចហើយយើងតាក់ធម្មតានេះអញ្ចឹងមួយមួយមកអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចាក់ឲ្យបានជុំវិញមកអ្នកទាំងអស់គ្នាអញ្ចឹងយើងចាក់បានជុំវិញហើយអ្នកទាំងអស់គ្នាយកមកភ្ជាប់
ទាំងអស់គ្នាឃើញហ៎អញ្ចឹងយើងចូលមួយចំហៀងនឹងមកនេះអញ្ចឹងយើងមកជួបអញ្ចឹងអ្នកទាំងអស់គ្នាឡើងកតុយកដោ3 1 2 3អញ្ចឹងអ្នកទាំងអស់គ្នាឡើងបកោលបងមកអាប្រឡោះចិត្តនឹងយក2រួចហើយប្រឡោះមួយទៀតយើងយក1មកប្រឡោះចិត្តនឹងទៀតយើងយក2ឆ្លាស់មួយទៀត1ឆ្លាស់ទៀត2ឆ្លាស់មួយទៀត1អញ្ចឹងអ្នកទាំងអស់គ្នារាប់កាឡានេះដែលយើងចាក់ហ្នឹងមករុនមករុនហ្នឹងឲ្យបាន8មក1 2 3 4 5 6 7 8អញ្ចឹងអ្នកទាំងអស់គ្នារាប់មកខាងនេះមក7 1 2 3 4 5 67 7ចុះអ្នកទាំងអស់គ្នាតាក់1នេះចុះបលោះ7ហ្នឹងហើយហើយអ្នកទាំងអស់គ្នាភ្ជាប់នេះឃើញទេអ្នកទាំងអស់គ្នាអញ្ចឹងយើងឡើងកតុយកដោ2មកនេះប្រឡោះចិត្តហ្នឹងអ្នកទាំងអស់គ្នានេះឆ្លាស់1ចឹងរងរាប់មក1 2 3 4 5 6
8អញ្ចឹងអ្នកទាំងអស់គ្នាយកមកភ្ជាប់អានេះមកនេះនេះយកមកភ្ជាប់អញ្ចឹងអញ្ចឹងយើងឡើងកតុយកដោ3 1 2 3ឃើញអ្នកទាំងអស់គ្នាអញ្ចឹងវាចេញជារូបរាងកអាវអញ្ចឹងអ្នកទាំងអស់គ្នាចាក់ជុំវិញហ្នឹងឆ្លាស់មួយពីរឃើញអ្នកទាំងអស់គ្នាអញ្ចឹងអានេះពីរ1 2 1 2 1 2រហូតឲ្យបានចំវិញមកអ្នកទាំងអស់គ្នាអញ្ចឹងយើងចាប់មកដល់កន្លែងយើងភ្ជាប់ហើយអញ្ចឹងអ្នកទាំងអស់គ្នាយើងយកមកភ្ជាប់មកអញ្ចឹងអ្នកទាំងអស់គ្នាឡើងកន្ទុយកណ្ដាល3ទៀត1 2 3អញ្ចឹងអ្នកទាំងអស់គ្នាឡើងបោលបងដូចមុនអញ្ចឹងអានេះ2លើកមុនយើងឆ្លាស់1តែលើកនេះយើងឆ្លាស់2ម្ដង1អញ្ចឹងបន្ទាប់មកយើងយកមកប្រឡោះ2 1 2ឃើញអស់ហើយ2 1 1 2អញ្ចឹងយើងចាក់ទៀនមួយយើងញ៉ាំអ្នកទាំងអស់គ្នាឃើញ1 2ហើយប្រឡោះនេះយើងយក2ញ៉ាំជួយអ្នកទាំងអស់គ្នាចាក់ទៀតមកដូចមុនអញ្ចឹង1ទី3យើងចាក់មកប្រឡោះ2នេះឃើញអ្នកទាំងអស់គ្នាកលា2 1 1 2 1 1 2 1 1 2អញ្ចឹងអ្នកទាំងអស់គ្នាចាក់ឲ្យជុំវិញដល់កន្លែងតនេះមកអញ្ចឹងយើងចាក់បានជុំវិញហើយអ្នកទាំងអស់គ្នាយកមកភ្ជាប់មកyou
chăng mẹ tặng ok chắp làm cặp vì máu dưng khi mà chạm bò sò mình chắn như chập ram dùng và sò mà tỏ chẳng nè tặng ọc nè chạp ra hàng chạp vào là bò máu chạp mùi máu nghĩa dân thơ ca chạp này nhé chẳng nè tặng ọc nè chạp mà rốn nắng pram bì chẳng như thơ ca pla chla mùi ní vô này máu chẳng vừa chanh bàn tiền trắng nè tóc nè chẳng nè tóc nè chla mùi tiệt máu Maroon Pram chắc nữa tao không biết chạy đôi chân của ta chạy chung với máu nữa tao không biết chân như chạy mà đọc lại cho hợp hơi nữa tao không biết chọn máu chúng mình chấp làm cặp tặng ở khnì nên tao không nên cắt nó, mình khá là dễ cắt được nhé. Chắc nên tao không nên thôi cả và loạn vía, mà càng tới.
អ្នកទាំងអស់គ្នាអញ្ចឹងយើងបានចេញជារូបមួយហើយយើងអាចធ្វើជាបតោងសោបានណាអ្នកទាំងអស់គ្នាញ៉ែវាចេញជាអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនឹងខ្ញុំទាំងអស់គ្នាហើយសូមបងប្អូនជួយ Subscribe និង Like វីដេអូនឹងខ្ញុំផងពេលក្រោយនឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវីដេអូថ្មីថ្មីបន្ថែមទៀតអូខេអ្នកទាំងអស់គ្នាបាយបាយជួបគ្នាពេលក្រោយ